សម្រាប់បងបងគាត់អត់ដឹងថាស្វែងរក content ណាចង់ធ្វើ post YouTube នេះខ្ញុំឃើញ content មួយដែលមានអ្នកមើលច្រើនដែរតាអ្នកគ្នា content ថតសត្វណាអញ្ចឹងថ្ងៃនេះគឺខ្ញុំមកធ្វើថតសត្វឲ្យអ្នកគ្នាមើលនេះអញ្ចឹងបងប្អូនគាត់ថានៅផ្ទះមិនដឹងធ្វើអីណាហើយចង់ធ្វើ YouTube ដែរប៉ុន្តែយើងរក content អត់ឃើញអញ្ចឹងអានេះខ្ញុំថតពីសត្វឆ្មាដែលខ្ញុំចិញ្ចឹមណាអ្នកគ្នាបាទនេះហើយខ្ញុំមាន channel វាដែរហើយខ្ញុំឃើញថាអឺ យើងធ្វើទៅគឺមានអ្នកមើលច្រើនគូស្មអ្នកគ្នាបាទហើយខ្ញុំ channel ហ្នឹងក៏មាន monetize ដែរហើយអាចរកបានចន្លោះពី100ទៅតិចបំផុតក៏50រៀលដែរក្នុងមួយខែអញ្ចឹងណាហើយពីរបៀបការធ្វើអត់ពិបាកទេអ្នកគ្នាយើងគ្រាន់តែធ្វើការថតវាអញ្ចឹងណាហ្នឹងហើយហើយវាទៅក្រៅហើយបាទយើងគ្រាន់តែធ្វើការថតខ្លីៗឬក៏យើងគឺថាយើងចង់ធ្វើវាឲ្យស្អាតអីចឹងយើងអាចយកទៅ edit បន្ថែមទៅភាសានេះខ្ញុំលួចថតវាវាកំពុងតែនៅក្រៅហើយទៅអញ្ចឹងខ្ញុំក៏នឹកឃើញធ្វើជាវីដេអូមួយដើម្បីចែករំលែកទៅកាន់បងបងយកតែគាត់ស្វែងរក content ណា content ថតប៉ុន្តែអត់ដឹងថាធ្វើធ្វើអីឲ្យមានអ្នកមើលអញ្ចឹងអ្នកផ្នែកសាក់បងថតពីសត្វរបស់យើងចិញ្ចឹមណាហ្នឹងហើយសត្វយើងចាំអីវានៅក្រោយនៅខាងក្រោយផ្ទះអីចឹងទៅវារត់លេងដោយសារបើទៅថតនោះវាស្អាតដោយសារតែវាអឺនេះណាវាស្រឡះល្អអ្នកនរគ្នាដោយសារខ្ញុំអត់បានយកសោមកវាជាប់សោជាប់សោចេញតែក្តារកើតអញ្ចឹងកថាហ្នឹងខ្ញុំខ្ញុំខ្ញុំធ្វើឲ្យអ្នកគ្នាមានអ្នកមើលច្រើនអ្នកគ្នាអាចចូលមើល channel របស់ខ្ញុំបានអឺ channel ហ្នឹងគឺខ្ញុំខ្ញុំដាក់នៅលើ caption ហ្នឹងហ្នឹងហើយវីដេអូការថតថតសត្វហ្នឹងហើយយើងធ្វើ short ក៏បានធ្វើវីដេអូ long ក៏បានដែរមានអ្នកមើលកាន់ច្រើនកាន់តែល្អហើយខ្ញុំធ្វើទៅឃើញថាវាមានអ្នក view មានអីច្រើនដែរអញ្ចឹងណាហើយក៏ចង់ចែករំលែកកាន់អ្នកគ្នាដែលគាត់មានសត្វចិញ្ចឹមហើយចង់រកចំណូលពីវាដែរហ្នឹងហើយអាចសាកល្បងធ្វើទៅហ្នឹងហើយអាចសាកល្បងធ្វើថតមកវាបានហ្នឹងហើយខ្ញុំអត់មានអីទេអ្នកគ្នាវីដេអូមានតែប៉ុណ្្នឹងឯងមិនដឹងថាយើងអត់ដឹងថាដូចថាយើងអត់ធ្វើរក content អីធ្វើណាហើយយើងមានសត្វចិញ្ចឹមមានឆ្កែមានឆ្មាមានមាន់អីចឹងទៅយើងចេះថតវាលេងទៅណាក៏វាអាចយកចំណូលយើងបានដែរអ្នកគ្នាវាមិនច្រើនទេគាត់ថាបើមានអ្នកមើលច្រើនទៅក៏វាឆាប់បាន view បានលុយអីចឹងទៅអ្នកគ្នាហ្នឹងហើយវីដេអូក៏មានតែប៉ុណ្្នឹងឯងអ្នកគ្នាអត់មានអីច្រើនទេអរគុណច្រើនអ្នកគ្នាសម្រាប់វីដេអូមួយនេះបើអ្នកគ្នាអាចធ្វើធ្វើសាកធ្វើលេងសិនទៅអ្នកគ្នាបាទនឹងមានអ្នកនឹងវាទៅនិយាយទៅអាចនឹងមាន view ច្រើនគូសមបើ short ដាក់ទៅនឹងឆាប់ផ្ទុះឯងបើ short ណាអ្នកគ្នាបាទតា3 4ខែដល់គ្រប់គោលការណ៍បាទអញ្ចឹងអរគុណថ្ងៃមានតែប៉ុណ្្នឹងទេ។